chị miên chạy thấy chạy ពងមើលខមមិនភៀវខមមិនអាសាំងសូម22បងផុសនេះ ê đừng coi mượn đòn ca tiết chạy ស្នើយ nhiều quả xua xôm copy xôm phay lụa nớ năm miên tiết ớt កូពី020លក់នៅ cha នៅនេះបងប្អូននៅនេះនៅក្នុងស្តុកនឹងមានណាបងប្អូនណាចា020ក៏មាន018 19ក៏មាន021ក៏មាន022ថ្មីមកទឹកក៏មានដែរ miên chó nó chạy មានច្រើនហើយរើសម្រាប់បងប្អូនចង់បាន hè xôm phay lại mà này អូ020យើងមានតម្លៃចាប់ពី1700ទៅ1800 vậy rùa mỏng mới chắp đi lại màn khla អូនិយាយរួមមកមានមាន800 900 1000ឡើង ôi mình khom pon tiệt មានខំ1000ទៀត cho bà bông lúa mới chắp đi mà khai màn បងលួចាប់ពីមួយខែមែនចាប់ពីមួយខែសាយមួយខែហានមួយខែ60 70 80 100ឡើងទៅ ok ទៅ cha តាមសេរីម៉ូតូដែលបងប្អូនយកហើយមានតាមឆ្នាំដែលបងប្អូនរើសទៀត cha ចាមានអីសួរទៀតអត់ miên té Xua mà. copy xôm phay nó bông mà ngày màn កូពី020បងមួយថ្ងៃមែន cha ថាមួយថ្ងៃ10000ណា ngày mớn និយាយចឹងហ្មងស្រួល ok 10000ទៅស្រួល mớn mớn đó មួយ nữa ថ្ងៃ10000ហ្នឹងទាំងការទាំងដើមណា chắc caប្រាក់ màn nó chạy អូការប្រាក់បងប្អូនទទួលបានជាមួយនឹងអត្រាការប្រាក់ទាបខ្លាំងមែនតើ1000ការត្រឹមតែ210រៀល pin đập bìa 210រៀល thu chừng kế chẳng không ធូរ chắc bông lúa ai cả sai cái nào chạy vào xong bông lúa ជាខ្សែខ្លះអូខេសម្រាប់បងប្អូនចង់បងមលួលក្ខខណ្ឌងាយស្រួលមែនតើជាមួយនឹងហាងលក់ម៉ូតូរថសាហាងគ្រាន់តែបងប្អូនមានអាយុចាប់ពី18ឆ្នាំរហូតដល់65ឆ្នាំធ្វើការចាប់ពីមួយខែឡើងទៅប្រាក់ខែគោ150ឬក៏ប្រាក់ចំណូល50 60ម៉ឺនគឺបងប្អូនអាចបងមលួបានហើយជាមួយនឹងហាងលក់ម៉ូតូរថសាហាងអត់ប្រកាន់ការងារពុកម៉ែបងប្អូនអត់ប្រកាន់មុខលំហហូស៊ីទេចាអ្នកធ្វើការឯកសារ3មុខអត្តសញ្ញាណប័ណ្ណសម្បត្តិកណ្ដាលលិខិតបញ្ជាក់បញ្ហាអត់លិខិតបញ្ជាក់បញ្ហាក៏បងមលួបានដូចគ្នាអ្នកហៅស៊ីឯកសារ2មុខអត្តសញ្ញាណប័ណ្ណនិងសម្បត្តិកណ្ដាលបងដែលក៏មានម៉ូតូសេរីចាស់ចង់វាយដុល្លារសេរីក៏បានចង់វាយដុល្លារសេរីជាលុយសិតក៏បានវាយដុល្លារសេរីជាបងមលួក៏បានអត់បញ្ហា ok ព័ត៌មានលម្អិតបងប្អូនអាចតាក់ទងមកលេខ Telegram អូនបន្តបានកុំភ្លេចឲ្យបេះដូង copy link ដាក់ favorite អ្នកមួយផងណាដើម្បីបានមើលវីដេអូក្រោយៗនៅតម្លៃពិសេសឲ្យបងប្អូនទាំងអស់គ្នាបាយបាយ